និយាយថាហ៊ុនសែនក៏ថាអ្នកណាក៏ស្លើមធំហ៊ានដកកៅអីនៅអង្គការសហប្រជាជាតិអញ្ចឹងណាចង់ចឹងចាចង់ពិភាក្សារឿងនឹងខ្លះខ្លះអញ្ចឹងចាថាពេលថ្ងៃនេះអីអូនអញពាក្យទៅបងស្ដាប់មកដល់កន្លែងធ្វើការហើយធ្វើកាហ្វេញ៉ាំបន្តិចបាទថ្ងៃនេះថ្ងៃទី21ដែរបងនៅមកទឹកទៀតដែរ21មក20ចិត្តដល់ហើយចិត្តដល់ថ្ងៃបាតកម្មអូបងទៅអត់មានទៅលេងមើលមុខហ៊ុនតែនទេបងទៅតើបងបងទៅចឹងហ៎បាទបងទៅសុំទៅមែនទៅមើលមុខឯណាទៅបាទទៅថាម៉េចទេទៅប្រឆាំងអូបងអត់មានយកបងមាន់ទៅផ្ញើគាត់ខ្លះទេអ្ហ៎ចាបងយកបងមាន់ទៅយកអាបងមាន់ស្អុយណាជាយ៉ាងណាទទួលគាត់ឯងដាក់ពោះអឡៃមែនណែដាក់បងមែនណែអើបាទតែទទួលហ៊ុនតែនប្រាប់ថាលោកហ៊ុនតែនៅប្រទេសអាមេរិកអត់មានពងមាន់ល្អទេថាមានពងមាន់ស្អុយទេបាទទទួលគាត់អើដាក់ពងមាន់ស្អុយបងធ្វើកាហ្វេនិចបាទចូលចិត្តដល់ម៉ោងឯងតើអត់មានឃើញចឹងហ៎ម៉ោងអូចាចាំនេះដាក់បងមែនកន្លែងនេះធ្វើការកន្លែងធ្វើ58គេអត់ makeup អីទេចាអមើបងមើទៅអាចមនុស្សទៅទទួលគាត់ច្រើនទេបងមើទៅចាអេបើតាមបងគិតមើទៅមានគេទៅទទួលស្វាគមន៍គាត់ច្រើនទេប្រជាពលរដ្ឋខ្មែរនៅសហរដ្ឋអាមេរិកមិនដឹងដែរអូនមិនដឹងដែរបងលឺថាគេទៅភូមិទៅប៉ុស្តិ៍ដែរមិនដឹងណាចាំយើងចាំតែមើតើចាំមើអ្នកណាដែលទៅស្វាគមន៍ចំណាំមុខទុកយ៉ាចំណាំមុខទុកហើយបាទបើថានៅសហរដ្ឋអាមេរិកប្រទេសបាទប្រទេសសេរីប្រទេសគេមានច្បាប់ពិតប្រាកដប្រទេសគេលទ្ធិប្រជាធិបតេយ្យអញ្ចឹងអេប្រជាពលរដ្ឋខ្មែរយើងនៅសហរដ្ឋអាមេរិកហ្នឹងមិនដែលឃើញមេដឹកនាំផ្ដាច់ការបាទវាអញ្ចឹងថតទុកលើនេះហើយមេដឹកនាំផ្ដាច់ការទុកឲ្យកូនចៅជំនាន់ក្រោយមើចាជួនកាលគេអាចដកជនជាតិវាវិញពេលគេដាក់តន្តកម្មហ៊ុនសែនហើយពួកអីយើងគ្រប់គ្រងគុំនេះហើយយើងពេលយើងចូលជនជាតិយើងច្បត់ច្បាយជាមួយបងឯងសុំសួរបងមួយបើពេលមេដឹកនាំផ្ដាច់ការអញ្ចឹងទៅប្រជុំអង្គការសហប្រជាជាតិគេវាស់ផ្លូវឲ្យដើរទេបងមើលទៅគេវាស់ផ្លូវទៅអូនអញ្ចឹងហ៎ហើយគេអត់ឲ្យចេញហ៎ចាគេវាស់ដល់ទៅកន្លែងម្ដុំកន្លែងអង្គការសហប្រជាជាតិទេចូលដល់កន្លែងផ្សេងអត់បានទេគេអត់ឲ្យចេញខ្ញុំសង្ស័យថាមកហ្នឹងគេមិនឲ្យចេញគេមិនឲ្យចូលទៅកន្លែងណាមិនដឹងខ្ញុំមកយ៉ាងម៉េចនេះប៉ះមកដល់គេអត់ឲ្យចូលអង្គុយតុកអីម្ដងទៀតហ្នឹងខ្មាស់គេងក់ហ្នឹងតែញោមមកតុកណាហ្នឹងបាទថាកើតទេលេងបាទថាកើតទេតុកអង្គុយបាទលីងលើវវហ្នឹងអត់មានតុកអង្គុយទេតាអែបើថាអង្គការទេបងអើយឲ្យអង្គការសហប្រជាជាតិគាត់ហ៊ុនសែនទុកនៅហ្នឹងឲ្យដើរលេងគ្រប់50រដ្ឋហ្នឹងទៅបាទក្នុងមួយរដ្ឋបាទឲ្យហ៊ុនសែននៅដើរលេងហ្នឹងក្នុងមួយរដ្ឋឲ្យដើរលេងមួយខែបាទ50រដ្ឋបាទ50រដ្ឋវា50ខែអូពួកអាគុំនេះពួកចិនយួនហ្នឹងភ័យពីបងបណ្ដោយហ្នឹងបណ្ដោយហ៊ុនសែនទៅដល់អង្គការសហប្រជាជាតិតែអាគាំងគេខាត់ឲ្យដើរលេងហ្នឹងណា
កដាហ៊ុនសែនបាច់ឲ្យហ៊ុនសែនទៅវិញឲ្យដើរលេងនៅនៅមើលប្រទេសបាទប្រទេសL3 ដើរលទ្ធិប្រជាធិបតេយ្យហ្នឹងហើយឲ្យដើរលេងឲ្យគ្រប់រដ្ឋមើលតើប្រទេសគេអភិវឌ្ឍគេជឿនលឿនគេដើរទៅដល់ឋានប្រចាំហើយគាត់ដើរលេងអញ្ចឹងណាអូចាំមើលចិត្តយួនទៅភ័យបងចិត្តយួនទៅភ័យខ្ញុំអូនចានីអើបាទអូនចាណែកំពុងនិយាយថាណែចាហេតុអីសុភាស្រុកសុភាស្រុកខ្មែរយើងធ្វើស្បាត់ដាក់តនកម្មដល់ប្រជាជនហើយនឹងបកសង្គ្រោះជាតិបាទប្រជាជនអត់ដែលមានកំហុសមានទោសអីសោះសំបីបើកឡានបុកគេក៏ពួយខ្លួនណាហើយអញ្ចឹងខ្ញុំទីអសង្ស័យនៅស្រុកខ្មែរយើងបែបមានតាប្រទេសខ្មែរយើងតាធ្វើរបៀបម៉េចបានអភិវឌ្ឍដូចគេបានប្រទេសខ្មែរយើងវាមាននីតិរដ្ឋអីមានច្បាប់ទម្លាប់ដូចគេឥឡូវវាអត់មានច្បាប់អីបងអេចង់សួរគាត់អេចង់សួរបងអញ្ចឹងអាមើលបាទអេសួរបងឆ្លើយចំណុចហ្នឹងតិចមើលថ្ងៃនេះខ្ញុំបើឃើញឃ្លីបវីដេអូមួយគឺយោធាម្នាក់ដែលគាត់បើកម៉ូតូហើយស្លាប់ហើយកូនហើយប្រពន្ធយំឡើងសោកសង្រែងមែនទេនោះឃើញទុក្ខវេទនាមែនទេនោះដោយសារអីដោយសារអាច្បាប់ចរាចរណ៍ហ្នឹងវាអត់គោរពហើយការអត់គោរពហ្នឹងគឺដោយសារអាក្បាលម៉ាស៊ីនដឹកនាំហ្នឹងណាអាក្បាលម៉ាស៊ីនដឹកនាំហ្នឹងវាតាំងពី79មកហ្នឹងអូហើយអាក្បាលម៉ាស៊ីនដឹកនាំតាំងពី79មកហ្នឹងឥឡូវលើកឧទាហរណ៍ថាដូចជាឡានយើងបងឯងយកអាឡានពី79យកមកបើកហើយយកមកប៉ុណ្ណឹងជាមួយអាឡាន2018ឥឡូវមកណាខាងជាងដឹងយ៉ាងណាខ្ញុំលើកឧទាហរណ៍មួយទៀតអា79បងឯងយកអាទូរស័ព្ទ79យកមកប្រើហើយឥឡូវគឺយកអា iPhone 10អាលេខ10អាទូរស័ព្ទលេខ10ឲ្យយកមកប្រើមកអាណាខ្លាំងជាងដឹងឯងគាត់នៅប្រៀបធៀបអញ្ចឹងទៅឲ្យប្រជាពលរដ្ឋខ្មែរយើងបានដឹងអញ្ចឹងហើយអាគេហៅថាអារបបផ្ដាច់ការកុម្មុយនីសតាំងពី79មកឲ្យយកមកប្រៀបធៀបជាមួយរបបដែលគេជឿនលឿនលើពិភពលោកឆ្នាំ2018មិនតាន់ទេហើយឃើញបងឃើញផ្លូវថ្នល់នៅស្រុកខ្មែរទេអត់ទេអត់មានបើកអត់មានគ្រប់ច្បាប់ទេអ្នកណាដូចជាមានបុណ្យស័កអ្នកដែលមានអ្នកដែលមានឡានល្អល្អបជាបជាតមុនចាតមុនទៅអ្នកណាលឿនគឺអ្នកហ្នឹងតមុនណាហើយតមុនហ្នឹងមិនដឹងថាបជាពលរដ្ឋនៅខាងមុខកំពុងអាចដើរចរាចរអីពេលពេញហ្នឹងទៅបុកគ្នាស្លាប់ទៅហើយខ្មែរស្លាប់ដោយចរាចរនេះដោយអយុត្តិធម៌ហ្មងដោយសារអាចច្បាប់ប្រព័ន្ធដឹកនាំនៅស្រុកខ្មែរហ្នឹងវាអត់កើតបាទសូមសួរបងមួយទៀតមើលតើប្រទេសខ្មែរយើងបើទៅដូរក្បាលម៉ាស៊ីន79ហ្នឹងប្រទេសខ្មែរយើងជឿនលឿនតើប្រទេសខ្មែរយើងមានច្បាប់មានទម្លាប់តើប្រជាពលរដ្ឋខ្មែរយើងរស់ស្រួលហើយបងបើទៅយើងដូរក្បាលម៉ាស៊ីននេះបើទៅឧទាហរណ៍ថាបើទៅដូរបានតែថ្ងៃហ្នឹងសហរដ្ឋអាមេរិកអឺរ៉ុបអីហ្នឹងគេត្រៀមខ្លួនគេដាក់សន្តិកម្មហើយតើទៅអាចដូរបានប្រទេសខ្មែរយើងជឿនលឿននេះបើដូរទៅដូរក្បាលម៉ាស៊ីននឹងចេញសប្តាហ៍ថ្ងៃហ្នឹងដូចយើងបាននិយាយដែលប្រជាពលរដ្ឋខ្មែរអ្នកណាក៏បានដឹងដែរអាប្រព័ន្ធដឹកនាំនោះគេថាស្អុយរលួយហ្មងអីរលួយហើយគេគិតថាគេស្អុយរលួយអញ្ចឹងហ្នឹងគេគិតថាគេហ្នឹងមិនមែនស្អុយទេគេក៏អូបណា
អញ្ចឹងបាចង់ឲ្យដឹងថាប្រជាពលរដ្ឋខ្មែរនឹងយល់ដឹងថាអាប្រព័ន្ធសត្វថ្ងៃដឹកនាំប្រទេសពី79មករហូតដល់ឥឡូវអត់កើតទេត្រូវតែប្រូចោលប៉ុន្តែដឹងធ្វើយ៉ាងម៉េចប្រូចោលបានចុះបើវាជាមេចោលវាកំភ្លើងវាក៏កាន់គ្រឿងសត្រាវុធប្រជាពលរដ្ឋដែលយើងប្រកាន់លទ្ធិប្រជាធិបតេយ្យមានគ្រឿងសត្រាវុធអីណាឥឡូវខ្ញុំលើកឧទាហរណ៍សហរដ្ឋអាមេរិកពិតមែនតែបិតាប្រជាធិបតេយ្យប៉ុន្តែប្រជាពលរដ្ឋគេនីមួយនីមួយនៅក្នុងប្រទេសហ្នឹងគេមានកំភ្លើងនៅក្នុងប្រទេសហ៎បងបាទគេមានកំភ្លើងនៅក្នុងប្រទេសហេតុអីបានគេឲ្យប្រជាពលរដ្ឋគេមានកំភ្លើងនៅក្នុងប្រទេសដើម្បីថ្ងៃណាមួយអរដ្ឋាភិបាលវាដូចអរដ្ឋាភិបាលដូចនៅស្រុកខ្មែរណា79មករហូតដល់ឥឡូវ9ចុះអរដ្ឋាភិបាលផ្ដាច់ការសម្រាប់ប្រជាពលរដ្ឋខ្លួនឯងណាហ្នឹងឲ្យប្រជាពលរដ្ឋផ្ដួលរំលំពួកហ្នឹងទៅអាមេរិកកាំងដែលវាអនុញ្ញាតឲ្យប្រជាពលរដ្ឋវាទុកកំភ្លើងនៅក្នុងផ្ទះដើម្បីយ៉ាងទី1ទី2ទៀតប្រជាពលរដ្ឋដែលខ្ញុំបើកឡានទៅឆ្ងាយឆ្ងាយទៅស្ទេផ្សេងផ្សេងគេនៅចូលទៅជ្រឺផ្ទះគេអ្នកមានកំភ្លើងគេសិតតែ4 10ដើមនៅក្នុងផ្ទះបាទហ៊ានចូលទៅដល់ហ៊ានចូលទៅដល់ផ្ទះគេដល់លបងគេសិតតែសុំអនុញ្ញាតពីគេបើអ្នកឯងហ៊ានចូលដល់អា property របស់គេអានៅក្នុងលបងគេគេបាញ់ងាប់អូសចេញដូចថោកជាងខ្មោចឆ្កែទេណានឹងប្រទេសនឹងសារ៉ាត់បងតើរបបផ្ដាច់ការឯលោកហ៊ុនសែននេះវាអាចអាចនៅបានឋិតថេរទៅមុខទៀតទេមើលតែក៏អស់ឆ្នាំ2018 19ហ្នឹងឯងបងយើងមិនជឹងមើលទៅឯយើងពិភាក្សាមើលយើងគិតមកឲ្យវិជ្ជាពលរដ្ឋឃើញនេះវាអត់មាននៅបានយូរទេហើយវាអត់មានទៀងទេលើលោកនេះគ្មានអ្វីមួយដែលទៀងទេហើយឃើញឃ្លីបរបស់គាត់គាត់និយាយថ្ងៃមុនអាណាក្បាលធំអាណាថ្លើមធំហ៊ានដកកៅអីរបស់ប្រទេសកម្ពុជាចេញពីអង្គការសហប្រជាជាតិគេមិនដកទេប៉ុន្តែគេមិនអនុញ្ញាតឲ្យជនផ្ដាច់ការទៅអង្គុយអាហ្នឹងដោយបងនិយាយអញ្ចឹងគេមិនដកទេគាត់គេព្យួរគាត់គេមិនឲ្យអង្គុយអាហ្នឹងអញ្ចឹងឯងបងបើចង់និយាយអត្តន័យថាអញ្ចឹងឯងអញ្ចឹងក៏អីប្រទេសខ្មែរគឺគេចែងឲ្យលទ្ធិប្រជាធិបតេយ្យកិច្ចព្រមព្រៀងនេះ23ដុល្លារអញ្ចឹងក៏អីនៅអង្គការសហប្រជាជាតិហ្នឹងគឺក៏អីលទ្ធិប្រជាធិបតេយ្យបាទដល់អញ្ចឹងមកមេដឹកនាំផ្ដាច់ការមកចង់អង្គុយអញ្ចឹងឯអន្តរជាតិគេមកអង្គុយអញ្ចឹងតែគេព្យួរទឹកអញ្ចឹងហ៎បងណោះបាទបើសិនណាក្នុងរយៈពេល3ខែនេះអត់ធ្វើតាមអ្វីដែលគាត់សន្យាជាមួយគេពីឆ្នាំ91មករហូតដល់ឥឡូវហ្នឹងគេនឹងភួរឯងគេមិនមែនដកទេត្រូវឲ្យប្រជាពលរដ្ឋខ្មែរនោះឲ្យបានយល់ពីឆ្នាំ97គេពីឆ្នាំ97គេភួរម្ដងហើយទៅឥឡូវគេភួរម្ដងទៀតបានដែរតើគេមិនដកកៅអីខ្មែរចេញពីអង្គការសហប្រជាជាតិទេវាព្រោះខ្មែរជាប្រទេសមួយដែលនៅក្នុងផែនទីលើពិភពលោកដែរគេអត់មានដកឯងគេគ្រាន់តែភួរមិនឲ្យគេព្យួរនៅក្នុងកលតិសាណាដែលមានរដ្ឋាភិបាលស្របច្បាប់វិបាលដែលគេទទួលស្គាល់អានឹងអាចទៅអង្គុយបានបើរដ្ឋាភិបាលសពថ្ងៃកាប់ឯងគេអត់ទទួលស្គាល់ដែរតើបងឯដោយសភាអរុកវាឲ្យសាលាវត្ត3ខែតើវាផុត3ខែហ្នឹងគេអាចធ្វើអីហ៊ុនសែនទេបងមើលទៅឬមួយគេយក ICC មកចាប់អីឬមួយគេបិទទតិកាឧទាហរណ៍ថាសភាអរុបគេឲ្យសានល្បាត3ខែតើបើពេលហ៊ុនសែនមិនធ្វើតាមកំណត់3ខែតើ
តែអឺរ៉ុបអីមានគេមានចាប់អែចាត់វិធានការអីទៅលើហ៊ុនសែនណាបងមើលទៅឬមួយគេឲ្យ ICC ចុះមកចាប់ល្មងអីរលវាមិនខ្ញុំយើងមើលទៅបើគេថ្កោលទោសគាត់ហើយណាគេថ្កោលទោសគាត់ហើយបាទមើលអាហ្នឹងបាទអាហ្នឹងអឺមានបណ្ដឹងប៉ណ្ដឹងលោកហ៊ុនសែនទៅ ICC ហ្នឹងប្រហែល3សំណុំរឿងហ្នឹងប៉ុន្តែគេធ្វើការទៅតាមលេខរៀងប៉ុន្តែខ្ញុំចង់គិតថាអញ្ចឹងវិញអាហ្នឹងជាពួកទស្សនាយោបល់របស់ខ្ញុំបងប្អូនខ្មែរយើងដែលទៅបាតកម្មថ្ងៃ28 29ដល់ណាសំណុំពួកឲ្យសហរដ្ឋអាមេរិកហ្នឹងអឺស្ទាក់ហ៊ុនសែនឲ្យនៅអឺដើរលេងនៅសហរដ្ឋអាមេរិក50 state ហ្នឹងមួយ state ដើរលេងតែ2ខែបាទអញ្ចឹង50 state ហ្នឹងវាទៅវាបាក់100ខែអញ្ចឹងឯងមួយ state ឲ្យលោកហ៊ុនសែននៅតែ2ខែ2ខែធ្វើនាយករដ្ឋមន្ត្រីយូរហើយអត់មានដែលវិសមការអីផងឥឡូវសុំឲ្យវិសមការនៅ state នៅសហរដ្ឋអាមេរិកហ្នឹងអឺមួយ state 2ខែមួយ state 2ខែទៅចុយឲ្យគាត់មើលប្រទេសឲ្យគាត់មើលប្រទេសគេហ្នឹងជឿនលឿនដោយរបៀបម៉េចដើម្បីយកតអភិវឌ្ឍនៅស្រុកខ្មែរអូនយ៉ាងចិនយួនចិនយួនភ័យបងបាទសម្ងៃហ្នឹងគេលងប្រទេសខ្មែរយើងចិនយួននឹងលងខុនជាប្រទេសហ្នឹងចិនហ្មងលងខុនច្រើនណាស់ខាងឯរោងចក្រស្បែកជើងស្អីស្អីទៅលងខុនអស់រាប់បើរាប់រយកោតបើគេកាក់ទុកហ៊ុនតានហ្នឹងចិនយួននឹងបរាជ័យអស់តែប៉ុន្តែឥឡូវយើងនិយាយឲ្យគេហៅ take serious និយាយប្រកាសពជាមើលលោកហ៊ុនសែនមិនមែនថាគាត់មិនដឹងទេសង្គម Facebook គាត់ជាអ្នកស្អីអធិរាជសង្គម Facebook អ្វីក៏គាត់ដឹងទាំងអស់ហ្នឹងប៉ុន្តែគិតថាបើគាត់ឆ្លាតគាត់ដឹងថាមានពេលខ្លះគាត់ឆ្លាតដែរយើងគិតទៅមានពេលខ្លះគាត់ឆ្លាតប៉ុន្តែមានពេលខ្លះគាត់ក្តាប់ព័ត៌មានមិនបានច្បាស់គាត់ជឿទៅតាមអាមន្ត្រីថ្នាក់ក្រោមរាយការណ៍មកហើយគាត់បើគាត់យកពិចារណាសារជាថ្មីទៀតដូចថាគាត់ដូចឆ្លាតដែរប៉ុន្តែបើសិនណាគាត់មិនធ្វើតាមនៅសិទ្ធិសញ្ញាទីក្រុងប៉ារីសឆ្នាំ91ហើយគេដាក់អសនវត្តឲ្យគាត់3ខែអញ្ចឹងណាបើគាត់មិនផ្លាស់ប្ដូរនៅអេរីយ៉ាបតនៅអ្វីដែលគាត់បានសញ្ញេឆ្នាំ91នាំលទ្ធិប្រជាធិបតេយ្យចូលស្រុកខ្មែរនិងទណ្ឌកម្មពុតប្រកាសនឹងឈានមកដល់ស្រុកខ្មែរហើយដល់ពេលហ្នឹងប្រជាពលរដ្ឋខ្មែរកាន់តែវេទនាខ្លាំងខ្លាំងមែនទែនវេទនាកាន់តែធំទៅធំទៅហើយវិបត្តិសេដ្ឋកិច្ចហ្នឹងគាត់មិនអាចដោះស្រាយបានទេពីព្រោះគាត់ត្រូវការគេហៅថាធ្វើដៃគូពាណិជ្ជកម្មជាមួយឆាកអន្តរជាតិទាំងជាពិសេសគឺប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យហ្នឹងប្រទេសកុម្មុយនីសដូចប្រទេសចិនហ្នឹងมันអាចគ្រប់គ្រងនៅសេដ្ឋកិច្ចរបស់ខ្មែរបានទេហើយប្រទេសយួនហ្នឹងប៉ុន្តែអាក្រុមហ៊ុនសពថ្ងៃដែលបានផលចំណេញមកយ៉ាងច្រើនហ្នឹងដោយសារមកបណ្ដាក់ទុននៅស្រុកខ្មែរទៅហើយវិជាបរដ្ឋខ្មែរធ្វើការមកប្រាក់ថ្ងៃ170មួយខែ170ដុល្លារធ្វើទៅជាអ្នកមានអត់កើតទេជីវភាពរស់នៅសំគួរអត់កើតទេបានទៅតាថៅកែប៉ុន្តែបើខ្លួនណាគេបដាច់នៅទីផ្សារខាងយុរ៉ុបទីផ្សារខាងអាមេរិកអញ្ចឹងអាថកែហ្នឹងវាខាតមុនគេបងអស់បន្ទាប់មកដល់ប្រជាពលរដ្ឋហ្នឹងចាប់ផ្ដើមធ្វើបាតកម្មឯងដល់ពេលហ្នឹងរដ្ឋាភិបាលកាន់តែធ្ងន់ធ្ងរទៅប៉ុន្តែខ្ញុំថារឿងអ្វីក៏ដោយនឹងដល់ទីបញ្ចប់ខ្ញុំគិតថារដ្ឋាភិបាលលោកហ៊ុនសែន
ដែលគេមិនទទួលសោះថ្ងៃមិនទទួលរដ្ឋាភិបាលខុសច្បាប់នឹងត្រូវតែរៀបចំសារជាថ្មីឡើងហើយគាត់និយាយថាដាច់ខាតមិនបោះឆ្នោតឡើងវិញទេបោះឆ្នោតគុំសង្កាត់រហូតដល់ឆ្នាំ2022បោះឆ្នោតតម្រាងរហូតដល់ឆ្នាំ2023ពាក្យហ្នឹងគាត់គ្រាន់តែនិយាយទេបើសម្ពាធអន្តរជាតិកាន់តែខ្លាំងគាត់ត្រូវតែរៀបចំការបោះឆ្នោតឡើងបើគាត់មិនបោះឆ្នោតប្រទេសហ្នឹងវាឈានចូលទៅវិបត្តិសេដ្ឋកិច្ចនៅក្នុងសង្គមខ្មែរអាហ្នឹងសង្គ្រាមសេដ្ឋកិច្ចណាប្រជាពលរដ្ឋអត់មានបាយមានស្អីហូបគ្រប់គ្រាន់អាហ្នឹងវាកើតជំងឺអាសន្នរោគពេញប្រទេសហ្នឹងហើយឲ្យគាត់កែប្រែក៏កែអត់តនេះបើគាត់មិនកែឥឡូវទៅអេអារឿងហ្នឹងវាស្រួលហើយបងបើពេលគេបិទសេដ្ឋកិច្ចទៅខ្មែរយើងវាគ្រាន់តែខាតត្រឹមប្រាក់ខែគ្រាន់តែវេទនាតែយើងយកមកគិតមើលអឺរ៉ុបអន្តរជាតិគេជួយអញ្ចឹងគេក៏ឲ្យគេក៏មិនឲ្យខ្មែរវេទនាយូរដែរបានតែសំខាន់យើងបានដេញបិទបើពេលបិទសេដ្ឋកិច្ចដោយបានដេញចិនដេញយួនអញ្ចឹងណាបងណាបាទវាសេដ្ឋកិច្ចប្រទេសខ្មែរវាសិតតែសេដ្ឋកិច្ចយូនចិនទេបាទខ្មែរយើងគ្រាន់តែជាកម្មករទេអញ្ចឹងចិនយូនក៏ខាតច្រើនដែរបើគេបិទសេដ្ឋកិច្ចមែនអញ្ចឹងខ្មែរយើងគ្រាន់តែធ្លាក់ការងារ2 3ខែទេតែបើយើងធ្វើដើម្បីជាតិយើងអាចធ្លាក់ទៅតែយើងសំខាន់គឺយើងអាចបដូររបបនឹងបានណាបងឥឡូវសំណួរខ្ញុំសួរបងអេហ៊ុនសែនគាត់អាងចិនគាត់ទៅចិនថ្ងៃមុនមិនបានចិនមិនឲ្យហ៊ុនតែនខ្ចីលុយហ៎បងហើយមើលបងឆ្លើយចំនួននឹងតិចមើលអរដ្ឋវិបាលចិនហ្នឹងដូចយើងនិយាយអាឃ្លីមុនហ្នឹងយើងនិយាយរួចហើយដែលគេមិនឲ្យខ្ចីលុយហ្នឹងដោយសារប្រទេសសេរីទាំងអស់សហរដ្ឋអាមេរិកសហគមន៍យុរ៉ុបហើយប្រទេសផ្សេងៗដែលកាន់លទ្ធិប្រជាធិបតេយ្យហ្នឹងគេមិនទទួលស្គាល់នៅរដ្ឋវិបាលខុសច្បាប់ហ្នឹងអញ្ចឹងហើយបានចិនវាមិនអោយខ្ជិលវាមិនអោយខ្ជិលនឹងវាគិតថាបើសិនណាហើយប្រជាពលរដ្ឋខ្មែរបានប្រកាសហើយថាដឹកនាំគណៈបក្សសង្គ្រោះជាតិបាននិយាយហើយថាប្រសិនណាលោកហ៊ុនសែនខ្ជិលលុយចិនមកអត់មានយកគេហៅថាអត់មានយកបញ្ជី credit របស់ប្រជាពលរដ្ឋទៅខ្ជិលទេបើលោកហ៊ុនសែនខ្ជិលលុយចិនដល់ពេលចិនទីអោយលោកហ៊ុនសែនជាអ្នកសងទៅក្រុមគ្រួសារគាត់ជាអ្នកសងនោះពជាបរដ្ឋខ្មែរអត់មានទទួលការក៏ត្រូវជាអ្នកសងនេះវាពាក្យហ្នឹងធ្វើត្រឹមត្រូវមែនបងវាខ្ចីមកវាមិនមែនបានចំណេញដល់ពជាបរដ្ឋពជាបរដ្ឋបានចាយណាវាអត់ផងហ្នឹងគាត់យកឈ្មោះពជាបរដ្ឋតែកំចីបានតែគាត់កំចីយកធ្វើមានបានខ្លួនគាត់ហ្នឹងបាទធ្វើមានបានក្រុមគ្រួសារគេហៅថាក្រុមគ្រួសារបពុពុកអលួយអាក្រុមគ្រួសារពុកអលួយបពុពុកអលួយហ្នឹងណាបាទអញ្ចឹងវាមិនឲ្យត្រូវប្រជាពលរដ្ឋខ្មែរយើងត្រូវសងទេបើគាត់ខ្ចីប្រជាពលរដ្ឋខ្មែរបានចាយផងអញ្ចឹងអាចំណុចហ្នឹងវាត្រូវមែនវាត្រូវតែឲ្យកូនចៅគាត់អ្នកសងទេបើគាត់គាត់អ្នកខ្ចីអាហ្នឹងវាត្រឹមត្រូវមែនបងបាទអញ្ចឹងមិនថាគណៈបពប្រឆាំងពាក្យថាគណៈបពប្រឆាំងហ្នឹងគឺនៅស្រុកគេហ្នឹងគណៈបពប្រឆាំងហ្នឹងគឺគណៈបពដែលជាគណៈបកតាមដាននៅរដ្ឋាភិបាលដែលធ្វើអ្វីដែលផ្ទុយពីឆន្ទៈរបស់ប្រជាពលរដ្ឋនិងលទ្ធិប្រជាធិបតេយ្យនឹងគេត្រូវមានគណៈបកប្រឆាំងអញ្ចឹងហើយហើយអ្នកគ្រប់គ្រងគណៈបកប្រជាជននឹងមិនគិតមើលឃើញថាតាំងពីឆ្នាំ93មករហូតដល់ឥឡូវអង្គការសហប្រជាជាតិគេចំណាយលុយម៉ានទៅស្រុកខ្មែរហើយលោកហ៊ុនសែនពីឆ្នាំ93បោះឆ្នោតចូលព្រមគាត់មានបានមានផ្ទះអីបានច្រើនអញ្ចឹងណាមានលុយអីរាប់រយលានពាន់ដុល្លារណា
ឥឡូវពីឆ្នាំ93មករហូតឥឡូវមានឱកាសរបស់គាត់នាំលទ្ធិប្រជាធិបតេយ្យចូលស្រុកខ្មែរធ្វើឲ្យគ្រួសារលោកហ៊ុនសែនមានណាហើយប្រជាពលរដ្ឋខ្មែរកាន់តែក្រីក្រទៅប៉ុន្តែសំទោសប៉ុន្តែរបបកុម្មុយនីសគេមិនឲ្យប្រជាពលរដ្ឋមានទេគេឲ្យប្រជាពលរដ្ឋក្រីក្រដល់យើងក្រីក្រទៅយើងគិតតែអំពីជីវភាពរស់នៅកុំគិតអំពីរឿងនយោបាយកុំគិតអំពីរឿងប្រទេសជាតិទេគិតតែរស់ស៊ីមកគេមកគេឲ្យឆ្អែតទៅជួងកាលមិនគ្រប់បើតបតកម្មបើតបតកម្មមួយខែកន្លះខែអត់បាយឲ្យកូនប្រពន្ធហូបអញ្ចឹងសហរដ្ឋអាមេរិកបើនៅក្នុងគ្រួសារនីមួយមួយគេបតកម្មមួយឆ្នាំក៏អត់តោះបាយហូបដែរចុះឲ្យជីវភាពគេរស់នៅសមគួរអញ្ចឹងហើយរដ្ឋាភិបាលដែលកំឡុងដែលប្រជាពលរដ្ឋលើពិភពលោកគេចង់មករស់ស៊ីជាមួយដូចនៅសហរដ្ឋអាមេរិកហ្នឹងប្រាក់ខែគេសមគួរជាតែមានបញ្ហារស់ស្រាយទាំងអស់ដល់ពេលនៅស្រុកខ្មែរពជាពរដ្ឋមានជីវភាពធូរធារហើយរដ្ឋាភិបាលនឹងខ្លាំងយកដីយកផ្ទះបងឯងអញ្ចឹងហើយរឿងចរាចរណ៍នៅក្នុងប្រទេសនឹងវាពេញពេញហើយគ្រប់គ្រងអត់កើតណាសប្តាហ៍នេះរដ្ឋាភិបាលនឹងអត់មានទុកចិត្តអត់មានទំនុកចិត្តរបស់ពជាពរដ្ឋទេហើយពជាពរដ្ឋក៏សប្តាហ៍នៅក្នុងប្រទេសអញ្ចឹងគិតមកប្រទេសអត់មានទំនុកចិត្តទៅរដ្ឋាភិបាលទេអាត្រង់កន្លែងហ្នឹងលោកហ៊ុនសែនយកលុយទៅទិញទឹកចិត្តរបស់ប្រជាពលរដ្ឋប្រជាពលរដ្ឋយល់ច្បាស់ហើយប្រជាពលរដ្ឋខ្មែរឆ្លាតណាស់មិនអាចទិញសេចក្តីស្រឡាញ់ពីប្រជាពលរដ្ឋបានទេបងតើបងតើអេហ៊ុនសែនហ្នឹងតើយើងមើលទៅអេរដ្ឋបាលមិនគ្រប់ទឹកហ្នឹងវាតើអាចរស់បានប្រមាណខែបើពីខ្ចីលុយចិនមិនឲ្យទេបងអេរដ្ឋបាលមិនគ្រប់ទឹកហ៊ុនសែននេះដែលគេកោលទោសគ្រប់ទិសគ្រប់ច្រកលហកនេះទៅខ្ចីលុយនរណាក៏គេមិនអោយបាទតើអាចរដ្ឋបាលគាត់នឹងអាចរស់បានប្រហែលខែទេបងខ្ញុំមើលទៅបាទពីអរ៉ុបគេប្រកាសថាគេអោយសានវត្តថា3ខែបាទបាទ3ខែបាទបើគាត់អរ៉ុបគេអឺបងអរ៉ុបតាំងពីហ្នឹងគេហៅអោយ3ខែមួយខែកន្លះទៀតហ្នឹងណាអាហ្នឹងរដ្ឋបាលនឹងប្រកាសចេះប្រកាសចេះណាហើយមួយខែកន្លះទៀតនឹងប្រកាសចេះដល់ចូលដល់ប្រហែលជាមួយខែកន្លះទៀតអាហ្នឹងដូចថាដកតដខ្យល់ឯងដល់ពេល5ខែសរុបទៅ5ខែគឺងាប់ហ្មងហើយតើសំណួរសួរមួយទៀតថាគាត់បတ်សេដ្ឋកិច្ចអត់ទៅប៉ះពាល់ឲ្យរីដល់ថាវិបាលទេប៉ះពាល់ប្រជាពលរដ្ឋតើដោយពាក្យហ៊ុនសែននឹងនិយាយមែនអត់បងមើលអត្ថាធិប្បាយកន្លែងនឹងតិចមើលអឺបើគាត់និយាយថាការប្រជែងរស់ជាមួយប្រជាពលរដ្ឋដែលគាត់ធ្លាប់តែកាប់ព្រៃឈើធ្វើមានធ្វើបានគ្រួសារគាត់លួចជាតិលក់ទ្រព្យសម្បត្តិជាតិធ្វើមានធ្វើបានក្នុងគ្រួសារគាត់ក្រុមបកពួករបស់គាត់ឯងគាត់អត់មានតែខ្វល់ឲ្យដល់ប្រជាពលរដ្ឋខ្មែរបើហ៊ានស្នាប៉ះដល់ប្រយោជន៍របស់ក្រុមគ្រួសារគាត់ឬរបស់បកពួរគាត់មកគាត់ចេញមកហើយបើប៉ះប្រយោជន៍ដល់ប្រជាពលរដ្ឋខ្មែរចង់ងាប់ងាប់ទៅចង់ក្រវេទនាយ៉ាងម៉េចតាមធ្វើអីធ្វើទៅខ្វល់ហើយចេះតែគិតថាប្រជាពលរដ្ឋខ្មែរនឹងគឺជាអ្នកប្រឆាំងរបស់ខ្លួនរដ្ឋាភិបាលនឹងត្រូវតែទទួលការខុសត្រូវចំពោះប្រជាពលរដ្ឋមិនថាគណៈបកណាទេវាអត់យល់ត្រង់កន្លែងហ្នឹងណាឥឡូវបងឲ្យគិតមើលនៅសហរដ្ឋអាមេរិកសំបីតែដូណាល់ត្រាំឡើងក៏ដោយសាធារណរដ្ឋនិងប្រជាធិបតេយ្យ
ទាំងពីរគណៈបកហ្នឹងគឺជាប្រជាពលរដ្ឋរបស់សហរដ្ឋអាមេរិកអ្នកណាប្រឆាំងដូណាល់ត្រាំក្តីក៏សេវាកម្មនៅក្នុងប្រទេសហ្នឹងគេ take care ទាំងអស់មិនមែនគណៈបកប្រឆាំងអាមិនទីពេតហ្នឹងគណៈបកប្រជាជនណាគណៈបកប្រឆាំងឯងឈឺអញអត់មើលណាអញអត់មើលអីណាងាប់ចោលគេមិនធ្វើអញ្ចឹងទេលទ្ធិប្រជាធិបតេយ្យគេអាហ្នឹងគេហៅថាមនុស្សសុទ្ធប្រឆាំងគ្នាប្រឆាំងនៅក្នុងគំនិតគោលនយោបាយដល់ពួកនេះអត់ទេណាពួកនេះឃើញអ្នកដែលកាន់គណៈបកសង្គ្រោះជាតិវាសັບគ្នាវាថានោះអាហាងហ្នឹងគណៈបកសង្គ្រោះជាតិគណៈបកប្រជាជនអត់មានចូលទៅទិញណាខ្មែរយើងអាក្រក់តង់កន្លែងហ្នឹងគឺអាក្រក់មែនទេណាហើយដល់អញ្ចឹងទៅយួនចិនវាចង់បានអញ្ចឹងទៅអូអាយួនវាសាខ្មែរមានគំនិតដោយរបៀបហ្នឹងអញ្ចឹងអោយវាជំរុញយកទៅទៀតហើយយឺទៅសອບគ្នាពេញពេញហ្មងសອບពេញមកប្រទេសហ្មងសອບគ្នាទៅវិញទៅមកហើយអាមានឡានជីកបើកតកុនកិនគេសອບបែបយ៉ាងស្អីចិត្តប៉ុន្តែមិនថាមានមនុស្សអក្រក់អញ្ចឹងទាំងអស់របស់មានមនុស្សល្អទេបងប៉ុន្តែរបបនេះគឺជារបបដែលมันអាចរស់នៅបានយូរបានពីព្រោះអារបបនេះរបបទេរឆានហ្មងតើអែសុំទំសួរមួយទៀតសួរខ្លីឆ្លើយបែរក៏មកអធិប្បាយវែងពេកតែអង្គុយតែចេញយូរខ្ញុំជក់បរិយដល់អញ្ចឹងគេអ្នកចូលមើលគេមិនទៅចូលចិត្តខ្ញុំជក់បរិយដែរទេចេញគ្លីបជក់បរិយអញ្ចឹងឯងបាទឈ្មោះ7 10អ្នកដែលសហរដ្ឋអាមេរិកគេប្រកាសថាបកកលុយហ្នឹងតើបកកមែនដូចគេប្រកាសមែនដូចគេនិយាយមែនណាបងអាឈ្មោះ7 10អ្នកដែលពួកអាមេតាហានមេប៉ូលីសហើយដែរវាបាទវាហត់ឈាមរះធ្វើបាបរះវាលក់ជាតិផ្លាញជាតិឈ្មោះ7 10អ្នកតើគេអេថារំតែគេបកកមែនអត់អេថាពីអឺរ៉ុបអីមើលបងអាថាសបាយឡើងបន្តិចបាទសរុបសេចក្តីមកអាមេរិកកាំងវាត្រូវតែបកកហើយត្រូវសម្បត្តិរបស់អ្នកថានឹងហើយវាចូលបញ្ជីខ្មៅនៅសហរដ្ឋអាមេរិកហ្នឹងគឺក្រុមហ៊ុនរបស់សហរដ្ឋអាមេរិកហើយនិងសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកអត់មានរុស្ស៊ីចូលជាមួយណាហ្នឹងបានធន់ធូរអាត្រង់ចំណុចហ្នឹងប៉ុន្តែជាពិសេសចូលមកដីទឹកអាមេរិកអត់បានដល់អាមេរិកបិទទឹកដីហ្នឹងគេថាគេដូចហ៊ីងប៊ុនហៀងគេថាគេមិនដឹងតអាមេរិកធ្វើអីអាមេរិកកាំងបិទទឹកដីដូចបិទពិភពលោកពួកហ្នឹងអញ្ចឹងហើយឥឡូវផ្នែកអឺរ៉ុបហ្នឹងគេនឹងធ្វើដោយសហរដ្ឋអាមេរិកអញ្ចឹងពីព្រោះពួកជនប្រៃការនេះគេមានបញ្ជីខ្មៅគេអស់អញ្ចឹងគេបង្កកឲ្យបងច្បាប់នឹងចេញហើយគេធ្វើគេអនុវត្តហើយអាមេរិកនៅស្រុកសហរដ្ឋអាមេរិកនៅប្រទេសអាមេរិកគេប្រើនីតិរដ្ឋបងគេមិនមានប្រើនីតិមាត់បាទអេតើដោយអាហ៊ីងមុនហៀងគេប្រកាសថាសហរដ្ឋអាមេរិកគេប្រកាសថាបកតើលុយ40លាននៅសិង្ហបុរីហ្នឹងអាចដកបានទេបងបាទវាដកជីងទៅអត់បានទេអញ្ចឹងអាមេរិកខ្ញុំនិយាយប្រាប់បងចានេះអញ្ចឹងអាមេរិកហ្នឹងគឺវាមានសិទ្ធិបញ្ជាលុយចេញចូលលើពិភពលោកលុយដុល្លាររបស់សហរដ្ឋអាមេរិកអាមេរិកសហរដ្ឋអាមេរិកជាអ្នកបញ្ជាណាគ្មានប្រទេសណាជាអ្នកបញ្ជាតើតើខ្ញុំសូមសួរបងកន្លែងនេះទៀតតើដោយអាហ៊ីងប៊ុនហៀងអីអាមេរិកកាំងបកកអញ្ចឹងតើវាហ៊ានបើទៅជន់ទឹកដីអាមេរិកគេចាប់ឯងបងមើលទៅជន់មិនបើគេមកអោយចូលមកជុំមកជន់មិនកើត
អេបើឧទាហរណ៍ថាគេមកចូលបើវាទៅចូលគេចាប់ឯងមើលទៅអញ្ចឹងមានតែវាឈ្មោះក្រុមដីមកអេហ៊ីងវាហែលទឹកថ្ងៃមុនវាប្រកាសថាវាធ្វើទឹកក្រៀមជាមួយអាមេរិកកាំងផងវាប្រងហែលទឹកទៅវាយអាមេរិកកាំងផងខែមុននោះបងខ្ញុំឃើញនេះបាទលោកហ៊ីងណែលោកហ៊ីងបាហ្នទឹងអាលោកកន្ហល៊ែីងងហ្នឹងណែខ្ញុំសួរលេតែបានសើចទេអញ្ចឹងមុនដល់យើងទៅប្រទេសអាមេរិកកាំងក៏យើងឆ្លងទូតនៅខ្មែរហ្នឹងបងណាបាទតើទូតគេអនុញ្ញាតឲ្យទៅអាហ្នឹងបានទៅកើតបានគេនៅមានឈ្មោះនៅក្នុងបញ្ជីខ្មៅអញ្ចឹងគេមិនអាចអនុញ្ញាតឲ្យទៅទេអាហ្នឹងគាត់ថាខ្ញុំមកសំនួរខ្ញុំសួរសួរកន្លែងលេបានសើចទេបាទបាទបងសួរថាចុះប្រសិនណាបើវាជូនមកដល់ដីអាមេរិកឥឡូវគិតថាឥឡូវយើងកុំថាវាអានឹងដូចធនធានថាបើលបងហ៊ីងចូលមកដល់ដីអាមេរិកអមទៅតែមានវីសាចូលប៉ុន្តែមានវីសាចូលមកត្រូវចូលដល់ស្ថានទូតអាមេរិកគេវាយវីសាចូលមកអាច្រកព្រំដែនរបស់សហរដ្ឋអាមេរិកហ្នឹងគេសិតតែមានអាប៉ូលីសគេហៅថា Homeland Security របស់គេហ្នឹងគេ check point គេ check in ទៅបើសិនណា check ទៅអត់មានវីសាគេចាប់ច្រកដាក់ធុងហើយគេបញ្ជូនទៅវិញហ្នឹងឬមួយក៏បើមានទូអកតកម្មណាហ្នឹងល្មមយកចូលគុកក្នុងសហរដ្ឋអាមេរិកហ្មងអប៉ុន្តែបើលបងហៀងយើងហែលទឹកមកហើយហែលរហូតគេហៅថាងាប់រហូតដល់ជាតិក្រោយទៅហែលមកម្ដងហ្មងចៃហើយអញ្ចឹងអាខែមុនឬសោថាអាហ៊ីងវាថាវាត្រៀមទៅហ៊ានត្រៀមអីតើវាថាវាត្រៀមវាយអាមេរិកកាំងតើវាប្រងជីចានជីឆ្នាំងជីខ្ទះស្បាយអាមេរិកកាំងហ្នឹងបងហើយវាគេថាគេត្រៀមទៅហ៊ានថ្ងៃមុនអូអានឹងនៅក្នុងប្រព័ន្ធសង្គម Facebook គេហៅថាក៏ក្រៅពេញហ្មងថាលោកហ៊ីងមកត្រៀមជីចានជីខ្ទះមកវាយសហរដ្ឋអាមេរិកសមអាមេរិកហ្នឹងត្រៀមលក្ខណៈភៀសខ្លួនជិះពីសហរដ្ឋអាមេរិកលោកហ៊ីងមកដល់ហើយស្គាល់ខ្មែរយើងឯងមកដល់ពេលនេះបងម្នាក់ស្គាល់អាមេរិកកាំងតិចពេកអើយអាមេរិកកាំងជាគ្រឿងសត្រូវវិញឥឡូវខ្ញុំនិយាយប្រាប់ឲ្យដឹងឥឡូវបងថ្ងៃនេះថ្ងៃទី21ហើយវានៅ7ថ្ងៃទៀតទេហ៊ុនសែនវានៅ6 7ថ្ងៃទៀតទេហ៊ុនសែនគាត់ទៅអង្គការថាប្រជាជាតិតើទៅអង្គការថាប្រជាជាតិហ្នឹងតើបាទបងយកតាមដានមើលតើអង្គការថាប្រជាជាតិហ្នឹងគេមានផ្ទះកភ្លៀងដោយអរ៉ុបថ្ងៃមុនទៀតទេគេមានអញ្ចឹងគេមានដាក់កំណត់អីឬមួយដាក់សារណវ៉ាដោយអរ៉ុបឯងបងយើងមើលទៅបើផ្នែកខាងអឺរ៉ុបអត់មានឃើញមុខលោកហ៊ុនសែនចូលនៅក្នុងហ្នឹងអាហ្នឹងគេដាក់សារណវ៉ានឹង3ខែចូលមកដល់អង្គការសហប្រជាជាតិផ្ដាល់ហ្មងចាំមើលមិនដឹងគេត្រូវដំងគេបែបណាយើងអត់តាន់ដឹងយើងតាមដានតទៀតប៉ុន្តែដល់ពេលហ្នឹងចាំមើលលោកហ៊ុនសែនចូលមកប្រជុំអង្គការសហប្រជាជាតិចាំមើលដំណើរគាត់ដើរហើយនឹងសភាពរៀបសារបស់គាត់នឹងកើតឡើងនៅក្នុងអង្គការសហប្រជាជាតិគាត់មិនមែនធ្វើជាងាយចងាងព្រះផ្ដាស់អីដូចនៅវេទិកានៅស្រុកខ្មែរទេពីព្រោះខាត់វាបានស្រែកនៅក្នុងក្អមទៅហឹងហឹងអាពេញនៅក្នុងក្អមហ្នឹងប៉ុន្តែចេញមកដល់ប្រទេសគេផ្សេងផ្សេងមិនហ៊ានទេតែហ៊ានបើមិនក្រឹបឡើយហ្នឹងប៉ុន្តែដល់ពេលហ្នឹងប្រហែលជាខ្មែរបងប្អូនខ្មែរអាមេរិកកាំងប្រហែលជាស្វាគមន៍គាត់ចាស់ដៃម្ដងហ្នឹង
បងហើយប្រភពលោកគេក៏គេស្អប់ហ្មងហើយមេដឹកនាំផ្ដាច់ការនេះបងហើយល្មិចបានគេគេស្អប់គេខ្ពើមហ្មងប្រភពលោកហ្នឹងហ៎តាំងពីអឺរ៉ុបឥឡូវតាំងពីអន្តរជាតិគេស្អប់ខ្ពើមមេដឹកនាំផ្ដាច់ការហ្នឹងបងមើលអត់ខ្ញុំយល់បងឲ្យសួរបងសួរសំណួរហ្នឹងហ្នឹងបងឲ្យសួរសំណួរហ្នឹងហ្នឹងខ្ញុំគិតថាបងឯងសួរហ្នឹងដើម្បីឲ្យខ្ញុំឆ្លើយថាយ៉ាងម៉េចហេតុអីបានគេស្អប់មេដឹកនាំផ្ដាច់ការលើពិភពលោកវិញព្រមមេដឹកដឹកនាំអាផ្ដាច់ការកុម្មុយនីលើពិភពលោកហ្នឹងធ្វើបាបប្រជាពលរដ្ឋវាគិតថាអាត្មានិយមគិតថាហៅថាសម្លាប់មនុស្សដូចជាសម្លាប់មនុស្សគេហៅថាដើម្បីសេចក្តីត្រេកត្រអាលរបស់ខ្លួនណាគេហៅថាដោយរបៀបហ្នឹងអញ្ចឹងហើយសួរថាមេដឹកនាំកុម្មុយនីសហ្នឹងខ្ញុំចង់សួរបងឯងទៅវិញចេះសួរថាចុះបើចោលមកលួចផ្ទះបងឯងហើយវាយប្រពន្ធកូនបងឯងហើយសម្លាប់កូនបងឯងបងឯងចូលចិត្តអាចោលទេមកទៅឥឡូវអត់ទេខ្ញុំអត់ចូលចិត្តឥឡូវសុំសំណួរមួយសុំសួរបងមួយទៀតសួរត្រង់ឆ្លើយត្រង់ណាបងណាអត់មានឆ្លើយអត់មានឆ្លើយការពីអីទេតើលោកហ៊ុនសែននេះគេដាក់ឈ្មោះ7 10អ្នកហ្នឹងមានឈ្មោះហ៊ុនសែនមានហ៊ុនម៉ាណែតហ៊ុនម៉ាណាយអញ្ចឹងណាបាទ7 10អ្នកហ្នឹងមានតកូលហ៊ុន3អ្នកដែរតើចង់បញ្ចប់ទៅពួកហ្នឹងអាចសហរដ្ឋអាមេរិកអាចចាប់ដាក់គុកដាក់អីអេស៊ីបៃក្ហមអីទេមើលទៅពួកហ្នឹងបងយើងមើលទៅបើពេលគេថ្កោលទោសមកភពលោកអញ្ចឹងណាអញ្ចឹងបានថាបញ្ហានេះអាចច្បាប់របស់សហរដ្ឋអាមេរិកពួកវាសភាចន់ខ្ពស់អត់តន់ចេញយ៉ាងតន្តកម្មនេះមានប្រសិទ្ធភាពតន្តកម្មនេះឲ្យពួកហ្នឹងដកចំហានថយមកដើម្បីគោរពសិទ្ធិមនុស្សដើម្បីទទួលខុសត្រូវនៅក្នុងប្រទេសរបស់ខ្លួនដែលជាអ្នកកណ្ដាប់អំណាចហើយអាហ្នឹងវាចូលទៅដល់គេហៅថាប្រឆាំងមនុស្សជាតិណាអញ្ចឹងសំណុំរឿងរបស់លោកហ៊ុនសែនគេប្រឹងឡើងទៅកងការសារជាតិហ្នឹង3សំណុំរឿងហើយហើយអញ្ចឹងហើយអាហ្នឹងនៅក្នុងបញ្ជីខ្មៅត្រូវតែមានទោសហើយបងអកតកម្មអករតកម្មណាហ្នឹងមានបកមាននៅក្នុងគ្រួសារ3នាក់ហ្នឹងអាហ្នឹងវាជាប់ហីប៉ុន្តែហ៊ុនម៉ាណីវាអត់តន់ឃើញនៅក្នុងបញ្ជីហ្នឹងណាហ៊ុនម៉ាណីហ៊ុនម៉ាណិតណាអត់តន់មានណាមានតាហ៊ុនម៉ាណែតហើយនឹងហ៊ុនម៉ាណាបាទហើយហ្នឹងហ្នឹងអាមួយទៀតអាមួយកូនខ្មោចអាសពអានណាបងអត់អីគេកូនប្រសាហ៊ុនសែនដែរកូនខ្មោចអាសពអានអាហ្នឹងបកែអាហ្នឹងពុទ្ធរិទ្ធពុទ្ធរិទ្ធបាទសត្វសក់សក់ខ្មែរយើងពីបាទសំរីសត្វទីងសត្វឯពីអានឹងបកែបាញ់អានឹងវាមានកភ្លើងបាញ់សត្វបកែអានឹងបកែបាញ់សត្វយកទៅលក់អានឹងបកែពីសត្វសក់ខ្មែរហ្នឹងហើយអានឹងចឹងហេខ្ញុំចង់ឃើញឯដូចឯនាយករដ្ឋមន្ត្រីម៉ាឡេបងបានមើលព័ត៌មានហ្នឹងបងបាទបាននាយករដ្ឋមន្ត្រីម៉ាឡេវាដឹកនាំមកប្រមាណ50ឆ្នាំជាងអញ្ចឹងដល់ឥឡូវគាត់ស្លាប់អំណាចទៅឥឡូវរដ្ឋបាលថ្មីគេនាយករដ្ឋមន្ត្រីថ្មីគេឥឡូវគេចាប់ដាក់គុកគាត់តែខែមុននេះបងបានមើលព័ត៌មាននឹងនឹកនឹងដែរបាទឃើញដែរបន្តើបើពេលយើងយកមកបដូចនាយករដ្ឋមន្ត្រីម៉ាឡេនឹងដូចទៅហ៊ុនសែនតើអនាគតទៅវាដូចអញ្ចឹងអត់ទេបងអនាគតចង់បញ្ចប់គាត់ទៅបើគាត់អស់អំណាចទៅពីព្រោះនៅក្នុងប្រទេសខ្មែរយើងប៉ូលីសតាហានវាមិនឯករាជ្យប៉ូលីសតាហានហ្នឹងបានន័យថាពួកកុម្មុយនីវាចាត់ចែងអស់ហើយវាចាត់ចែងធ្វើជាក្បាលម៉ាស៊ីនធ្វើអស់ហើយការពារអំណាចបាក់ពួកលោកហ៊ុនសែនដូចជា
ប៉ូលីសទាហានការពារអំណាចលោកហ៊ុនសែនតុលាការការពារអំណាចលោកហ៊ុនសែនអឺនៅក្នុងរដ្ឋធម្មនុញ្ញរបស់ខ្មែរយើងណាហ្នឹងសប្តាហ៍ហ្នឹងបាក់ពួកតាលោកហ៊ុនសែនគណៈបកប្រជាជនហ្នឹងគេហៅថាកាន់កាប់អស់ហើយសំបីតាព្រះមហាក្សត្រដោយព្រះអង្គធម្មកោបានមានប្រសាសន៍ថ្ងៃមុនណាហ្នឹងព្រះមហាក្សត្រលោកហ៊ុនសែនធ្វើជាចំណាប់ខ្មាំងបាត់ហើយហើយព្រះមហាក្សត្រហ្នឹងចេះតែនៅអញ្ចឹងទៅលោកហ៊ុនសែនស្នើអីត្រូវតែឡាយប្រហោះលេខាមកបើសិនណាហ៊ានមិនចុះហត្ថលេខាសាដល់កោលោកហ៊ុនសែនគៀបទៅលើតើខ្ញុំបានន័យថាសុំសួរបងមួយទៀតតើសហភាពអឺរ៉ុបគេដាក់សន្និបាត3ខែឥឡូវទៅអង្គការសហប្រជាជាតិនេះយើងមិនទាន់ដឹងទេបានតែគេកំពុងតែបង្កើតច្បាប់តើអេសហភាពអឺរ៉ុបឬមួយអង្គការសហប្រជាជាតិនឹងអាចគេអាចឲ្យហ៊ុនសែននឹងអាចមកដឹកនាំប្រទេសអីទៀតឬមួយគេអាចជ័យចាត់ប្រធានការនៅលើហ៊ុនសែនបងយើងមើលទៅបើពេលគេដាក់អាសនៈវត្តគេបង្កើតច្បាប់បង្កើតអីនេះយើងមើលទៅហ៊ុនសែននឹងអាចរត់រួចទេមើលទៅបងអឺបងចាននេះលោកហ៊ុនសែនរត់អត់រួចទេឆ្នាំ2018នឹងបញ្ចប់នៅជីវិតនយោបាយរបស់លោកហ៊ុនសែនហ្នឹងហ៎អេអានឹងបងអធិប្បាយបន្តិចមកតើគេបញ្ចប់របៀបម៉េចហេតុអីបានគេបញ្ចប់គាត់បញ្ចប់ដោយគេមិនទទួលស្គាល់អំពីរឿងការបោះឆ្នោតបញ្ចប់អំពីរឿងគាត់ធ្វើរឿងច្រើនណាស់រាប់រយរាប់ពាន់សំណុំរឿងនោះហើយគាត់ដោះស្រាយមិនអស់ផងគាត់ដោះស្រាយបានទៅបានតែ2 3នឹងអញ្ចឹងថារឿងផ្សែងបងបាទសុស្ដីយ៉ាងត្រៀមសុស្ដីបើចេះបើសិនណាគាត់ដកខ្លួនចេញអាហ្នឹងអូខេដូចជាប្រជាបរតខ្មែរយើងអាចអនុគ្រោះឲ្យបានបើសិនណាគាត់នៅតែក្តាប់អំណាចបន្តទៅទៀតទីបំផុតណាវេទនីជាងកាដាហ្វីទៀតនៅពេលនេះហ៊ុនសែនទៅមុខមិនរួចអេថយក្រោយក៏មិនរួចដែរអញ្ចឹងគាត់មានរលហើយបើគាត់អេបើដូចមានប្រសាសន៍បងនិយាយថាបើគាត់ថយក្រោយគាត់អស់អំណាចអំណាចអញ្ចឹងអំពើពុកអលួយដែលគាត់ធ្វើបាបរាសសម្លាប់រាសមកអញ្ចឹងគឺតែគាត់ថយក្រោយគឺឯមានប្រទេសខ្មែរយើងមានរដ្ឋបាលថ្មីមាននីតិរដ្ឋពិតប្រាកដអញ្ចឹងគេហៅគាត់មកឡើងតឡាកាយតែអញ្ចឹងគាត់ជាប់គុកទៅគេអូសទ្រព្យសម្បត្តិគាត់អស់ហើយអារឿងលុយកាក់គាត់ពុកអលួយលោកអីហ្នឹងអញ្ចឹងហ៊ុនតែនគាត់នៅពេលនេះថយក្រោយអត់មានទេមានតែគាត់រុលបាទមានតែរុលហើយហើយឥឡូវយើងមើលបងចောនីតាមដានមើលតទៅទៀតលោកហ៊ុនសែនហ្នឹងអមតៈឯងអមតៈឯងគ្មានអ្វីដែលអមតៈទេអូនអត់មានអ្វីអមតៈទេវាមិនមែនអាវាមិនមែនអមតៈឯងបងវាអញ្ចេះដែរអាពួកអេជនផ្ដាច់ការវាអញ្ចេះបងពួកជនផ្ដាច់ការយើងនិយាយឲ្យចំទៅនៅស ай ពួកជនផ្ដាច់ការអាឲ្យវាថយគឺអត់វាថយឲ្យវាស៊ូដាច់ក្បាលអញ្ចឹងវារុលហើយវារុលបានកាន់អំណាចបានមួយខែពីរខែវាចេះរុលហើយបាទប៉ុន្តែវាចង់មកចោះបើវាគង់តាអស់ក៏ដែរតែវាគង់អស់លាក់ក៏ដែរបាទអញ្ចឹងវារលសិនណាបាទវាអញ្ចឹងបងនេះវាដូចថាវាភ័យវាការវានៅមានអំណាចអញ្ចឹងទៅវាដើរធ្វើបាបដើរប្លន់ដីរះដើរចោតចាប់ដាក់គុកដើរសម្លាប់គេអញ្ចឹងណាអញ្ចឹងដល់វាគិតដល់ពេលអញអស់អំណាចទៅដឹងគេធ្វើដាក់អញរបៀបម៉េចវិញណាបាទដល់អញ្ចឹងវាភ័យវាចេះរលសម្បុកអាហ្នឹងអាហ្នឹងចេះ
អានឹងភ័យខ្លួនធ្លាប់តែសម្លាប់មនុស្សធ្លាប់តែធ្វើបាបគេធ្លាប់តែប្លន់ដីទឹករបស់គេលួចរបស់គេធ្វើបាបគេដល់ពេលគិតថាអញនៅអំណាចអញ្ចឹងហើយអញ្ចឹងហើយក្រាញរនាលនៅក្នុងអំណាចកាន់តែយូរគិតថាបើអញធ្លាក់អំណាចមកខ្លាចគេឡើងក្រោយនឹងគេធ្វើដូចអញដែរប៉ុន្តែប្រជាធិបតេយ្យមានអំណាចគេធ្វើអញ្ចឹងទេបងប្រជាធិបតេយ្យគេយកច្បាប់ជាគេយកគេប្រើច្បាប់គេប្រើនីតិរដ្ឋប្រជាធិបតេយ្យមានអំណាចប្រើសហោដោយពួកកុម្មុយនីសណាអញ្ចឹងហើយគាត់អត់យល់ត្រង់ឲ្យចំណុចហ្នឹងគាត់ដើរខុសនយោបាយត្រង់ឲ្យចំណុចហ្នឹងហើយគាត់គិតថាគាត់នៅអំណាចគាត់ស្រែកក្តែងក្តែងសពថ្ងៃហ្នឹងពួកអ្នកគ្រប់គ្រងអាត្រួពួងគាត់ហ្នឹងតែដៃអូតែដៃប៉ុន្តែគេតែដៃតែដៃដោយបខំទេតែដៃតែដៃដោយសារគេនៅក្រោមអំណាចគេថប់អមលគេទល់ពធគេចេះតែដៃអាតែដៃដូចតែដូចជាពីដូចជារុញស្លោបញ្ចោឡានណាបងអារបៀបថាតែដៃហ្នឹងគេមិនតែដៃគ្រប់គ្រងគេតែដៃបញ្ជូគាត់ឲ្យធ្វើខ្លាំងខ្លាំងទៅទៀតទៅណាបាទអាហ្នឹងចឹងខ្លាំងកាលណាវាហ៊ុនតែនចេះគាត់ធ្វើខ្លាំងគឺខ្លាំងកាលណាតែដង្ហើមគាត់នឹងដាច់លឿនមកបងបាទគាត់ធ្វើខ្លាំងគេគៀបខ្លាំងដល់គៀបខ្លាំងហ៊ុនតែនថ្ងៃវាអត់មានខ្យល់អុកស៊ីសែនយល់ទេពីកាលមុនវាមានខ្យល់អុកស៊ីសែនមានអារោគមានអន្តរជាតិគេជំនួយលុយដល់ឥឡូវគេស្កោតទុះតែខ្ជិលលុយនរណាអត់បានបាទគាត់ធ្វើខ្លាំងកាលណាគឺខ្យល់គាត់ដាច់លឿនហ្មងបាទគឺខ្យល់ដាច់លឿនបាទហ្នឹងចឹងហើយគាត់និយាយថាប្រទេសខ្មែរជាអាស្អីប្រទេសខ្មែរជាអធិបតេយ្យបាទមិនយូរហើយមិនយូរប៉ុន្មានទេហើយបរទេសហើយហ្នឹងហើយបរមិនយូរប៉ុន្មានទេហើយរបបផ្ដាច់ការរលាយហើយច្រឡំបរទេសបាទរបបផ្ដាច់ការវារលាយហើយបាទចុះនេះសុខសប្បាយទេបាទសុខសប្បាយបងអត់មានអីនេះសុខសប្បាយតើពភាកជាមួយបងរាល់ថ្ងៃហ៊ុនសែនថ្ងៃនៅដង្ហើមស្ទឹកទឹកហើយពភាកពិចារណាបន្តិចទៅឲ្យសប្បាយទៅប្រជាប្រដ្ឋខ្មែរយើងចាប់ពីថ្ងៃហ្នឹងទៅខ្លួនខ្លួនទៅឥឡូវនិយាយចេះចំបើសិនណាគាត់ទៅប្រជុំអង្គការសហប្រជាជាតិហើយគេដាក់អូសានវ៉ាត់ដូចនៅខាងអឺរ៉ុបហើយមកគាត់បកាច់ទើងទៅហ្មងអញ្ចឹងហ៎អត់តើឥឡូវសំណួរចង់បញ្ចប់សួរចេះចោះសួរបងប្អូនខ្មែរយើងម្នាក់គេស្រែកឃ្លានទៅនឹងការផ្លាស់ប្ដូរតើនៅខែខាងមុខហ្នឹងប្រទេសនៅក្នុងប្រទេសខ្មែរយើងហ្នឹងមានរៀបចំការបោះឆ្នោតជាសាថ្មីហ៎បងហើយសំណួរសួរឆ្លើយឲ្យពិតប្រាកដបដែរចង់បញ្ចប់បាទការបោះឆ្នោតសាជាថ្មីត្រូវតែមានដាច់ខាតត្រូវតែមានហើយមានអន្តរជាតិចូលរួមទៀតបើសិនណាហេតុអីបានខ្ញុំហ៊ានវិភាគតាដោយរបៀបហ្នឹងថាដាច់ខាតត្រូវតែបោះឆ្នោតមួយសាទៀតដាច់ខាតត្រូវតែបោះឆ្នោតសាជាថ្មីហើយមានអន្តរជាតិចូលរួមបើមិនបោះឆ្នោតសារជាថ្មីលោកហ៊ុនសែនប្រកាសឆេះនឹងងាប់លឿនហ្មងបោះឆ្នោតសារថ្មីមិញនេះហ៊ុនសែនគាត់និយាយម្សិលមិញនេះបងឥឡូវខ្ញុំនិយាយប្រាប់បងអត់ទេអានិយាយពីម្សិលមិញណែភួសុតបោះគាត់និយាយថាអពៅគាត់និយាយថាអពៅហើយបោះឆ្នោតសារថ្មីទ្រាំបាទបានណាត់5ឆ្នាំទៀតហើយបាទឲ្យគ្រប់5ឆ្នាំបានមានរៀបចំការបោះឆ្នោតសាបីហើយគណៈបាតុគ្រោះជាតិអញ្ចឹងដែរគេរំលាយហើយបាទរំលាយទៅជាខ្មោចទៅដល់អាណត្តិ5ឆ្នាំហើយបាទគណៈបាតុគ្រោះជាតិរស់វិញអញ្ចឹងអពៀនបងចន់នេះចង់បញ្ជាក់ប្រាប់គាត់គាត់ថាគណៈបាសង្គ្រោះជាតិនឹងងាប់ទៅជាខ្មោចទៀតខ្មោចនៅក្នុងកដាស់របស់ពួកឯងនេះគណៈបាសង្គ្រោះជាតិរស់លើពិភពលោកហើយនៅក្នុងប្រទេសក៏រស់ដែររស់លើឃើញមានពលឹងក
ាន់តែរឹងមាំហើយសាមគ្គីកាន់តែខ្លាំងក្លាទៀតទេអត់មានគណៈបកសង្គ្រោះជាតិអត់មានងប់ទេកុំយល់ច្រឡំឲ្យសោះហើយគណៈបកសង្គ្រោះជាតិសប្តាហ៍ថ្ងៃហ្នឹងថ្នាក់ដឹកនាំនយោបាយហ្នឹងអត់មានគេហៅថាភ័យខ្លាចរបស់ពួកចៅកុម្មុយនីសទេគណៈបកសង្គ្រោះជាតិរួមរំគ្នាបានល្អណាអត់មានត្រូវបែកបាក់ខ័យគ្នាយ៉ាងម៉េចទេបើតាមខ្ញុំតាមដានវិភាគមើលទៅអានេះគឺជាមធ្យោបាយរបស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដើម្បីនេះតើដើម្បីបន្តដំណើរឲ្យកាន់តែខ្លាំងក្លាលើឆាកអន្តរជាតិទៅជាពិសេសមានលោកប្រធានសំរងស៊ីនិងលោកកឹមសុខាជានិមិត្តរូបហើយមិនយូរទេលោកកឹមសុខានឹងមកអាមេរិកជួបលោកសំរងស៊ីហើយអអញ្ចឹងឯងបងប្អូនខ្មែរយើងកុំប៉ិតយើងកុំជឿឲ្យសោះរឿងហ៊ុនសែននេះគាត់និយាយអីគឺពាក្យបោកប្រាស់បាទតែគាត់និយាយថាការបោះឆ្នោតសាស្ត្រស្មីគឺអត់មានទេតទៅដល់អាណត្តិ5ឆ្នាំសិនអញ្ចឹងអាពាក្យនោះដោយបងបាននិយាយហើយអញ្ចឹងបងប្អូនខ្មែរយើងកុំយកតែជាដាបសត្វតែពាក្យបោកប្រាស់ទេយើងដឹងហើយហ៊ុនសែននិយាយ100ម៉ាត់អត់មានពាក្យប៉ិតមួយម៉ាត់ទេបោកសត្វហើយអញ្ចឹងឥឥឡូវពីមុនលោកហ៊ុនសែនភ្នាល់ឥឡូវខ្ញុំភ្នាល់ជាមួយលោកហ៊ុនសែនវិញ100ស៊ីមរៀលដាច់ខាតត្រូវតែបោះឆ្នោតឡើងវិញចឹងលោកហ៊ុនលោកហ៊ុនសែនថាអត់ទេអត់បោះឆ្នោតឡើងវិញទេឆ្នាំ2022បោះឃុំសង្កាត់ឆ្នាំ2023បោះតំណាងរាស្ត្រពួកយើងខ្ញុំពិភាក្សាថាដាច់ខាតត្រូវតែបោះឆ្នោតឡើងវិញក្នុងពេលឆាប់ៗហ្នឹង100ស៊ីមរៀលហែអញ្ចឹងខ្ញុំសួរចំនួនហ៊ុនសែនខ្ញុំសួរចំនួនឲ្យហ៊ុនសែនចោះអញ្ចឹងឯបងហ៊ានផ្លាស់មកហ៊ុនសែនបងប្រាប់អាសិលឋានតើនៅអាមេរិកនៅរដ្ឋណាបាទគាត់ទៅប្រាប់ទៅរដ្ឋមកបានហើយមិនមកទៅលោកគាត់ធ្នល់លោកគាត់ទៅអាមេរិកស្រាច់ទៅកុំណាមិនមកគាត់ធ្នល់មួយបែបបាទឯថ្ងៃទីមកថ្ងៃទី26 27គាត់ទៅអាមេរិកហើយអញ្ចឹងមិនមកគាត់ធ្នល់បើថា100ស៊ីមួយរៀលបាទហ៊ុនសែនគាត់ធ្នល់ហ่าគាត់អ្នកធ្នល់ហើយបាទនិយាយអារឿងធ្នល់ទេបងអេឆ្នាំមុនណាបងប្អូនខ្មែរយើងធ្នល់បាល់ទាត់ណាហ៊ុនសែនលេងភ្នាល់បាល់គាត់ថាចាញ់គេ5000លេតឲ្យលុយគេថាចាញ់គេ5000ដុល្លារលេតឲ្យគេភ្នាល់ខូចចឹងហ្នឹងតែខូចអាភ្នាល់ចាញ់គេឲ្យលុយគេខូចហ្នឹងតែចាហ្នឹងឡបែងណាឡបែងគេមើលឃើញមួយដោយរបៀបហ្នឹងហើយចុះអាគេមើលអត់ឃើញគេស្ដាប់អត់ឮសូរទៀតតើគាត់ខូចបែបណាទៀតបាទបាទហើយអញ្ចឹងឯពេលវេលាក៏ជួបបងក៏យូរដែរអញ្ចឹងឯចាប់ពីថ្ងៃនេះទៅឯជួបបងតតែមើលទៅតតែថ្ងៃនេះហ៎បងថ្ងៃប្រជុំឯអង្គការសហប្រជាជាតិរួចដល់ថ្ងៃហ្នឹងយកមកពិភាក្សាជាមួយបងទៀតឥឡូវនេះវាអត់ទាន់មានព័ត៌មានអញ្ចឹងឯជួបបងក៏យូរដែរហើយបងក៏ម៉ោងនៅនោះម៉ោង4ម៉ោង5រៀបភ្លឺឯបងមិនទាន់បានសម្រានទេតែចុងបញ្ចប់បងមានឯ5ផ្ញើបងប្អូនខ្មែរយើងជាពលរដ្ឋកុំឲ្យភ័យកុំឲ្យព្រួយឯបាទសំខាន់បំផុតអ្នកដែលក៏ប្រជាពលរដ្ឋខ្មែរដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យហើយនឹងសេរីភាពយុត្តិធម៌ក្នុងសង្គមយើងត្រូវតែមានជំនឿលើថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិពួកគាត់ទាំងអស់គ្នាកំពុងតែធ្វើសកម្មភាពលើឆាកអន្តរជាតិដោយការទូតហើយនឹងរួមសាមគ្គីគ្នាធម្មតាការដែលខោបន្តិចបន្តួចយើងអធិស្ឋានគ្នាទៅវិញទៅមកទៅពីព្រោះយើងចង់ផ្លាស់ប្ដូរមេដឹកនាំបដិការមួយចេញពីរបបទេរឆានេះ
ក៏យើងចំណាយកម្លាំងនិងពលីជីវិតមិនតិចដែរអញ្ចឹងហើយបងប្អូនយើងត្រូវតែមានជំនឿនឹងការសង្ឃឹមឡើងវិញនៅអ្វីដែលបងប្អូនយើងធ្វើពីដាក់ពីអើយមករហូតមកដល់សប្តាហ៍ដែលយើងការរួបរวมគ្នារវាងគណៈបកភ្លើងទៀននិងគណៈបកសិទ្ធិមនុស្សនេះទៅជាកម្លាំងដ៏ខ្លាំងក្លាមួយទាំងក្នុងប្រទេសនិងក្រៅប្រទេសហើយយើងជំនឿជឿថាយុត្តិធម៌លទ្ធិវិជាធិបតេយ្យនឹងនាំមកស្រុកខ្មែរយើងយ៉ាងពិតប្រាកដហើយការបោះឆ្នោតឡើងវិញនឹងក្នុងពេលឆាប់ឆាប់ខាងមុខនេះអត់មាននៅរងចាំដល់ឆ្នាំ2022 2023 ទេ100ស៊ីមរៀលផ្នល់ចឹងបងប្អូនខ្មែរយើងដោយបងបានគិតហើយអញ្ចឹងអ្វីវាមិនអាចទៅរួចទេបើបិរដ្ឋបាលនឹងគ្រប់ទឹកហ៊ុនសែនហ្នឹងគេតកោទោសគាត់ហើយអញ្ចឹងដោយបងនិយាយអញ្ចឹងបងប្អូនខ្មែរយើងយ៉ាងទៅតែព្យាយាមតស៊ូវាគង់តែបានសម្រេចទេឥឡូវវាចិត្តបានសម្រេចហើយឥឡូវយើងឃើញពលឺហើយអន្តរជាតិគេដាក់សានវាតហ៊ុនសែនហើយអញ្ចឹងបងប្អូនខ្មែរយើងឈប់បាក់បែកគ្នាទៅជាប្រសិទ្ធឲ្យដូចយ៉ែមបញ្ញរិទ្ធឯហ្នឹងឈប់បែកឆ្វេងទៅបាទសម័យនេះក៏មកបែកឆ្វេងទៅមិនរួចទេអញ្ចឹងមករួបរวมគ្នាទៅហើយដោយបងបាននិយាយអញ្ចឹងគណៈបកភ្លើងទៀនសក្ដិជាតិហ្នឹងអញ្ចឹងយើងក៏បែកឆ្វេងយើងក៏ឆ្លក់នឹងអំណាចអញ្ចឹងយើងយកផលប្រយោជន៍ជាតិជាធំអញ្ចឹងយើងរួមគ្នាបដូរមេដឹកនាំប្រតិការបដូរក្បាលម៉ាស៊ីននឹងចេញទៅដើម្បីជួយជាតិយើងជួយរំដោះប្រទេសជាតិយើងបាទអាហ្នឹងអញ្ចឹងអាចយ៉ែមបញ្ញរិទ្ធអីហ្នឹងបាទមិនមកទៅចេញឃ្លីបមកប្រកាសសុំទោសជាសាធារណៈណាបងណាបាទជាប្រសេសសុំទោសលោកប្រធានសំរងស៊ីបាទរួចទៅសុំទោសប្រជាប្រដ្ឋខ្មែរទៅធ្វើម៉េចខ្ញុំបានមនុស្សយើងវាមានខុសមានត្រូវបាទតែយ៉ែអំបញ្ញរិទ្ធខ្ញុំដឹងតែមនុស្សហ្នឹងវាឆ្លក់នឹងអំណាចឆ្លក់នឹងអំណាចឆ្លក់នឹងលុយឆ្លក់នឹងបុណ្យស័ក្តិនៅស្រុកគាត់នៅស្រុកគាត់គេនិយាយអញ្ចឹងកាលមុនគេអត់ជឿណាបងស្រុកយ៉ែអំបញ្ញរិទ្ធគាត់នៅខាងតាកែវនៅខាងឯករីវងអូននៅខាងបាទនៅខាងករីវងអញ្ចឹងអូនៅខាងតលប់នៅខាងឯស្រុកនៅខាងខ្មោចអស្ចារអានបាទអញ្ចឹងអារឿងហ្នឹងគឺរឿងពិតមែនបងប្អូនខ្មែរយើងបើពេលមិនបានដឹងបងប្អូនគេក៏គេថាបងគេនឹងក៏បែកឆ្វេងដែរបាទអញ្ចឹងណាបាទគេដឹងរឿងហ្នឹងគឺរឿងពិតមែនបងរឿងហ្នឹងរឿងអាយ៉ែអំពញរិទ្ធហ្នឹងគឺពិតមែនដែរបងប្អូនគេដឹងថាបងគេនឹងឆ្លក់នឹងអំណាចឆ្លក់នឹងលុយគេបងប្អូនគេក៏គេនិយាយអញ្ចឹងណាបាទអញ្ចឹងរឿងហ្នឹងគឺរឿងពិតបងប្អូនខ្មែរយើងនៅខាងត្រឡប់នៅខាងស្រុកអចននេះនេះគាត់អចននេះនៅតកែវនៅខាងភ្នំមេសោតាបាទភ្នំមេសោនៅនឹងត្រឡប់នោះគាត់ណាមួយនៅខាងជើងខេត្តណាមួយនៅត្បូងខេត្តតាបាទវាតកែវដូចគ្នាតាអញ្ចឹងអារឿងហ្នឹងគឺរឿងពិតមែនបងប្អូនខ្មែរយើងបាទអាហ្នឹងឯងជុំជម្រាបប្រាប់បងប្អូនខ្មែរយើងឲ្យបានដឹងអញ្ចឹងបាទពេលអត់តន់ហួសពេលទេអាចបកក្រោយមកបាទអាហ្នឹងអញ្ចឹងបាទសំខាន់បំផុតខ្មែរយើងខ្ញុំចង់សំណពួរអញ្ចេះយើងប្រើពាក្យគេហៅមិនគេហៅថាពាក្យរិះគន់មិនគេហៅថាពាក្យការទូតមិនគេហៅថាពាក្យនយោបាយមិនគេហៅថាពាក្យជេរអាជេរនឹងជួងកាលអាជេរមានច្រើនបែបអាជេរជាអេសជាអាសនៅតាមប្រព័ន្ធ Facebook អីអញ្ចឹងយើងវាពិបាកដែរណាខ្មែរយើងសិលធម៌ណាសិលធម៌របស់ខ្មែរយើងអត់មានអីអញ្ចឹងទេអញ្ចឹងហើយបងប្អូនយើងដែលប្រកែកជេរមិនដឹងថារៀននៅសាលាណាហើយសូមបន្ធូរបន្ថយខ្លះៗទៅ
អធិស្ឋានគ្នាខ្លះខ្លះទៅវិញទៅមកទី1ទី2ទៀតយើងជាឈាមជ័រខ្មែរដូចគ្នាទោះបីជាយើងធ្វើខុសដូចបងជន់នេះអីសនំពួរមុននឹងបន្តិចហ្នឹងថាយើងចេញមកសុំទោសប្រជាពលរដ្ឋខ្មែរទៅសុំទោសអឯកឧត្តមអឺអឺនោះលោកប្រធានសំរងស៊ីទៅអានឹងប្រជាពលរដ្ឋខ្មែរយើងនឹងអនុគ្រោះឲ្យទៅប្រជាពលរដ្ឋខ្មែរយើងម្នាក់ម្នាក់ទោះបីជាជេរខឹងបែបណាក៏ដោយជេរបែបណាក៏ដោយបើយើងសុំទោសគេនឹងអធិស្ឋានឲ្យយើងពីព្រោះប្រជាពលរដ្ឋខ្មែរភាគច្រើនជាអ្នកកាន់ពុទ្ធសាសនាតែអ្នកកាន់ពុទ្ធសាសនាហើយតែងតែមានធម៌មេត្តាឯងហើយទោះបីជាមើលអង្គលីមៀសម្រាប់មនុស្ស900ស្អីថា1999នៅសល់តែមួយទៀតឯងនៅតែងាកក្រោយនៅតែព្រះលោកប្រោះអុយបានសម្រេចយ៉ាងណាមិញខ្មែរយើងជាឈាមជ័រខ្មែរដូចគ្នាជាពូជខ្មែរសម័យមហានគររហូតដល់ឥឡូវទៅជាអាសៀមយួនហ្នឹងវាមានកម្រងការពុះទឹកដីខ្មែរយើងហ្នឹងអុយទៅជាជា2ងាល់វាចែកគ្នាវាប៉ុន្តែពុះអត់តាន់បានវាគ្រាន់តែមើលខាងបឹងកក់នោះវាស៊ីដាច់ទៅ20ប៉ុន្មានខេតខាងកម្ពុជាក្រមទៅ21ខេតវាស៊ីដាច់ទៅឥឡូវវានាំគ្នាចូលមកពេញភ្នំពេញទៀតពេញភ្នំពេញយើងហ្នឹងអានោះប៉ុណ្ណឹងវាមិនចង់អុយសល់ផលទេវាចង់បែងចែកទៀតណាអញ្ចឹងឲ្យខ្មែរយើងគួររួមរស់សាមគ្គីគ្នាទៅការដែលប្រើពាក្យដូចថាអក្សរធរដាក់គ្នាទៅវិញទៅមកខ្ញុំថាវាមិនរីកចម្រើនទេហើយអ្នកណាដែលកាន់កណ្ដាប់ប៉ាណានឹងជាសិទ្ធិរបស់ខ្លួនយើងទៅបាទសូមសួររឿងនេះមួយមើលបងសួរឲ្យត្រង់ឆ្លើយឲ្យត្រង់តាមបងណាឥឡូវខ្ញុំឃើញខ្ញុំដែលឆ្លើយខ្ញុំបងតែសួរមកខ្ញុំឆ្លើយត្រង់ខ្ញុំអត់មានដែលឆ្លើយវាទេបាទបាទឥឡូវបងនៅសហរដ្ឋអាមេរិកដូចគ្នាខ្ញុំចង់សួរក្រុមអទូវិបលតើក្រុមវាប្របែកប្របាក់មែនតែអត់បងហើយឬមួយឲ្យគេលៀបពណ៌មើលហើយបើនៅថ្ងៃនេះដោយពួកនេះវាយដល់ហើយដោយឯលោកបងស្រីសខុំណាបាទវាយក្រុមអទូវិបលប៉ុន្តែអទូវិបលយើងមើលសកម្មភាពវាយើងមែនចោតមែនលៀបពណ៌ទៅគេថាទេយើងមើលសកម្មភាពវាអញ្ចឹងមែនតើឯចំពោះថាបងនៅអាមេរិកដែរឆ្លើយត្រង់នេះទៅវិញទៅមកអត់តោះត្រង់ទៅវិញទៅមកតើបងចិត្តឃើញមិនដូចគេថាមែនឯអត់បើតាមពួកយើងខ្ញុំដែលគិតមើលទៅយើងការលៀបពណ៌គ្នានោះដូចជ្រុលពេកហើយម្នាក់ហ្នឹងបាទអញ្ចឹងហើយយើងកុំលៀបពណ៌គ្នាតទៅទៀតយើងត្រូវមើលឃើញសកម្មភាពវិញហើយមើលសកម្មភាពបើពួកហ្នឹងកាន់តែដើរទៅជ្រុលទៅអាហ្នឹងបានយើងដឹងថានេះជាការបំបែកបំបាក់ប៉ុន្តែសកម្មភាពពួកហ្នឹងអត់តន់ជ្រុលប្រមាណទេអាចងាកក្រោយបែកក្រោយមកបានបើខុសហើយណាប៉ុន្តែយើងកុំលៀបពណ៌គ្នាយើងកុំលៀបពណ៌គ្នាច្រើនតទៅទៀតវាមិនរីកចម្រើនទៅដល់សង្គមលទ្ធិប្រជាធិបតេយ្យដែលគណៈបកសង្គ្រោះជាតិថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិកំពុងតែប្រមូលផ្ដុំគ្នាជាកម្លាំងដើម្បីទៅប្រយុទ្ធជាមួយពួកជនបដិការនឹងទេខ្ញុំគិតថាចំពោះខ្លួនខ្ញុំផ្ទាល់ខ្ញុំគិតថាយើងកុំលៀបពណ៌គ្នាតទៅទៀតទី1ទី2ទៅការបំបែកបំបាក់គ្នានៅក្នុងសពនៅសម័យសពថ្ងៃនេះគេអាចស្ដាប់ពាក្យសម្ដីយើងទៅគេយកទៅវិភាគទៅជួងកាលការវិភាគអារឿងពាក្យសម្ដីមនុស្សអាចខុសបានដែរវាមិនមែនត្រូវតាមត្រូវទាំងអស់ណាក៏ប៉ុន្តែសូមអោយខ្មែរយើងអធិស្ឋានគ្នាស្រឡាញ់គ្នាបានច្រើនបន្តិចកុំលៀបពណ៌គ្នាតទៅទៀតនាំអោយវាប្រេះលៀបពណ៌ល្មៃបងរឿងនេះយើងមិនមែនថាលៀបពណ៌ទេតែយើងមើលមកពីទង្វើអាទូចវិបលអេតាជេមសុកឃើញទេតាជេមសុក
គាត់វាយប្រហារលោកប្រធានសណ្ឋស៊ីទៅលើកជើងលោកជុំសខាឃើញទេបាទដល់ថ្ងៃមុនដែលគាត់អស់លក្ខគាត់ក៏ចេញនឹងឃ្លីបជាមួយអខាន់សវណ្ណតែអាពាក្យដូចថាគេវាយប្រហារនេះគេមិនបានលៀបពណ៌គាត់ទេបានតែគាត់គឺជាអនុក្នុងឬមួយគាត់មកតាមប្របាយប្របសង្គ្រោះជាតិអញ្ចឹងគណៈបកសង្គ្រោះជាតិគេមិនអោយវាយមួយលើកមួយទេតែណានាមកវាយមួយលើកមួយណានឹងគឺជាដង្កូវមកប្របាយប្របខ្មែរហើយបាទអញ្ចឹងយើងយកមកដោយសកម្មភាពលើអាចេមសុកបាទបងបានមើលបានដែលបានដល់ស្ដាប់គ្លីបតាចេមសុកទេបាទខ្ញុំស្ដាប់ទេសន្និយាជាមួយខាន់សវណ្ណគេហៅថាស្អីអង្គប្រុសប្រាយគេណាណាខ្ញុំបានស្ដាប់ឃ្លីបនឹងដែរប៉ុន្តែខ្ញុំដូចជាមិនមានពេលវេលាតបអីប្រហែលមានពេលវេលានិយាយអំពីរឿងហ្នឹងច្រើននេះសំខាន់បំផុតយើងមានការងារច្រើនណាហើយពួកអ្នកទាំងនេះបើនៅតែនិយាយអញ្ចឹងតទៅទៀតពាជ្ញាបរតខ្មែរគេឆ្លាតទៅនៅក្នុងប្រទេសនិងក្រៅប្រទេសគេវិភាគចេញណាហើយយើងគិតថាមិនចាំបាច់ឋានទេទៅពាជ្ញាបរតខ្មែរនឹងត្រូវជឿអ្នកនោះជឿអ្នកនោះទេពាជ្ញាបរតខ្មែរឆ្លាតគេអាចវិភាគទៅដឹងថាអ្នកណាជាមនុស្សដែលបំបីបំបាក់សង្គមខ្មែរមនុស្សដែលធ្វើការបំរើឲ្យពួកជនបដិការហើយនឹងធ្វើការបំរើពាជ្ញាបរតខ្មែរដោយពិតប្រាកដហើយបំរើលទ្ធិពាជ្ញាធិបតីចង់នាំយកនៅលទ្ធិពាជ្ញាធិបតីចូលទៅស្រុកខ្មែរដោយពិតប្រាកដបើពួកអ្នកតាំងនឹងនៅបន្តទៀតទុកឲ្យពាជ្ញាបរតខ្មែរជាអ្នកកាត់ទោសពួកនឹងទៅចុះបាទបាទត្រឹមត្រូវខ្ញុំជាអ្នកពាជ្ញាបរតខ្មែរដែរអញ្ចឹងបងប្អូនខ្មែរយើងក៏បានដឹងបានជ្រុលជ្រាបដែរថ្ងៃហ្នឹងបងប្អូនខ្មែរយើងក៏តាមដានសង្គម Facebook រាល់ថ្ងៃក៏តាមដានពិចារណាអញ្ចឹងពាជ្ញាបរតខ្មែរយើងឥឡូវឆ្លាតណាស់អញ្ចឹងគាត់តែផ្ដាំទៅពួកអាចែមសពក្រុមអតុវិបលអីទេឈប់បោកប្រាស់ខ្មែរទៅកុំគិតថាគេជឿយើងកុំគិតថាប្រជាប្រដ្ឋខ្មែរយើងនៅល្ងង់ថាបាទថាគេមិនដឹងណាអញ្ចឹងអ្វីវាមិនអាយលាក់បាំងចិត្តទេវាគ្មានអកបាំងទេអញ្ចឹងការពិតគឺវាចេញមកហើយលាក់បាំងវាមិនចិត្តទេបាទហើយរបបដេលឆានហ៊ុនសែនត្រូវតែជេរត្រូវតែជេរខ្លះទៅវាហួសហេតុបាទវាហួសហេតុពេកបាទហើយអញ្ចឹងខ្ញុំមានប៉ុណ្្នឹងឯងបងអឺសំខាន់បំផុតយើងតាំងពីអ្នកនិយាយគេហៅថកសូនេះយើងគេហៅថាមិនគេហៅថាពាក្យថាជេមិនគេហៅថាពាក្យថារិះគន់មិនគេហៅថាពាក្យថាការទូតពាក្យនយោបាយយ៉ាងម៉េចការយើងដែលថកសូឡាយនេះគឺយើងនិយាយការពិតនៅទង្វើរបស់លោកហ៊ុនសែនរដ្ឋាភិបាលគាត់ដែលដឹកនាំមិនរីកចម្រើនធ្វើឲ្យប្រជាពលរដ្ឋខ្មែរនឹងស្លាប់កាន់តែច្រើនហើយរស់ឃាតកអត់ឃើញទេហើយប្រជាពលរដ្ឋខ្មែរនឹងឃើញកាន់តែក្រីក្រវេទនាយ៉ាប់មិនចាប់យឺនមែនទេណាហើយយើងមិនចង់បាននៅជីវភាពរស់នៅបែបហ្នឹងអញ្ចឹងហើយបានថាយើងជាអ្នកកាន់លទ្ធិប្រជាធិបតេយ្យសេរីភាពហ្នឹងចង់ឲ្យប្រទេសខ្មែរយើងរីកចម្រើនដូចជានៅសហរដ្ឋអាមេរិកដូចជានៅប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យអញ្ចឹងហើយគេហៅថាគាត់តែនិយាយឲ្យលោកហ៊ុនសែនដើម្បីការកែប្រែរិះគន់ដើម្បីស្ថាបនាហើយអញ្ចឹងហើយបើលោកហ៊ុនសែនដឹកនាំមិនរីកចម្រើនតទៅទៀតដោយថាក្បាលម៉ាស៊ីនពីឆ្នាំ79យកមកដាក់ឲ្យឆ្នាំ2000ប៉ុណ្ណឹងជាមួយឲ្យឆ្នាំ2008មិនតាន់គេអញ្ចឹងហើយដកខ្លួនចេញទៅហ៊ុនសែនខ្ញុំមើលទៅគាត់ប្រទេសថ្ងៃប្រទេសគេថ្ងៃហ្នឹងគេត្រូវការប្រើម៉ាស៊ីនក្បាលម៉ាស៊ីនគេត្រូវការយកម៉ាស៊ីនថ្មីម៉ាស៊ីនជឿនលឿនណា
អញ្ចឹងឯហ៊ុនសែនហ្នឹងខ្ញុំមើលទៅគាត់ហ្នឹងវាមិនអាចដឹកនាំបានទេយើងមើលទៅណាមួយទៅគាត់ចាស់ខួរក្បាលគាត់អន់ឥឡូវគាត់ទៅជាវិញ្ញាណអស់ហ្នឹងបងអញ្ចឹងគាត់មិនអាចដឹកនាំប្រទេសបានទៀតទេនៅក្នុងឆ្នាំ2018ជាដាច់2018ចូល2019អញ្ចឹងអញ្ចឹងឯអាចទុកមុខទុកមាត់ខ្លះទៅគ្រាន់តែលោកមានអាចឈប់បានឈប់លាចុះពីតំណែងទៅឲ្យអ្នកថ្មីមកដឹកនាំទៅអាណិតប្រជាពលរដ្ឋខ្មែរអាណិតជាតិគ្រាន់តែលោកមានតែប្រជាពលរដ្ឋខ្មែរណាគេនៅអាណិតអសូរខ្លះបវរទៅលោកស្លាប់ទៅលោកប្រជាពលរដ្ឋខ្មែរក្រាញអំណាចខ្លាំងពេកអត់ព្រមចុះអត់ព្រមអីលោកចង់ក្រោយទៅលោកគេលែងឲ្យកប់នៅដីខ្មែរបងបាទលោកគេឲ្យតែកប់ដីយួនទៅហ៊ុនសែនបើពេលបើគាត់វិញជាតិហ៊ុនសែននិយាយចំទៅមនុស្សវិញជាតិមនុស្សគាត់អត់ដឹងថាជាតិគាត់ជាតិកំណើតគាត់ពូជសាសន៍គាត់គឺខ្មែរតែគាត់បានអំណាចបុណ្យស័ក្តិបាទមានបានអញ្ចឹងទៅអត់សោះថ្ងៃហ្នឹងគាត់វិញជាតិហើយថ្ងៃហ្នឹងតែវិញចេះមនុស្សយើងបងចន់នេះទៅដឹងចេះមនុស្សយើងមនុស្សពធុជជនណាបើសិនណាលោកហ៊ុនសែនណាកាត់មិនមុតដុតមិនឆេះហើយចេះហោះទៀតអាហ្នឹងងាប់ប្រជាពលរដ្ឋខ្មែរកាន់តែច្រើនទៀតបើគាត់ចេះហោះទៀតហើយចេះបំបាំងកាយគាត់ឲ្យបាត់ហ្មងកុំឲ្យអ្នកណាមើលឃើញគាត់ដើរសម្រាប់គេអស់អាអ្នកណានិយាយប្រឆាំងគាត់ដូចបងចន់នេះអញ្ចឹងគាត់ចេះបំបាំងកាយបំបាំងទៅថៃទៅសម្រាប់ងាប់ហ្មងចង់និយាយថាអញ្ចឹងណាប៉ុន្តែគាត់គួរអារម្មណ៍មានពេលខ្លះគួរឲ្យអាណិតគាត់ដែរគាត់និយាយចេញពីវេទិកាម្ដងមើលបងស្ដាប់មើលហើយនិយាយមើលគាត់ដូចជាគាត់អត់យល់អីច្រើនទេគាត់ណាហៅថាការដែលរំដោះជាតិ7មករាមករហូតដល់ឥឡូវនេះមានគាត់ណាបើយើងមើលទៅតាមប្រវត្តិគណៈបព្វជិជននោះប៉ែនសវណ្ណស្អីនោះគាត់នឹងគឺជាជំហានក្រោយគេទេដល់ពេលទីបំផុតគាត់ផ្លន់បានអំណាចគេទាំងអស់គាត់ហៅថាគាត់ដើរទៅតាមស្អីមើលគុនសាមកុកនោះអា3 kingdoms ប្រទេសខ្មែរយើងនិយាយចំទៅវាអត់មានរំដោះទេបងយើងនិយាយឲ្យចំទៅអត់មានលំដោះទេដល់អញ្ចឹងវាមនុស្សហ្នឹងវាចេញមកតែមួយទេអាអ្នកដុតអាហ្នឹងអាអ្នកបលុតក៏ហ្នឹងដែរបាទគាត់អញ្ចឹងវាយកមកបោកប្រាស់ខ្មែរយើងថាលំដោះទេវាតាមការពិតទៅវាតែមួយទេបងអាអ្នកដុតក៏ហ្នឹងអាអ្នកមកបាទមកយកទឹកមកបលុតក៏ហ្នឹងដែរអញ្ចឹងវាអត់មានមកពីលំដោះហ្នឹងអាពាក្យបោកប្រាស់ខ្មែរដែរអំពើអ្នកកាហ្នឹងដែរបោកសុទ្ធសកម្មអានេះបងសកម្មភាពវាហ្នឹងខ្លាចតែគេថតកាមេរ៉ាអត់ឃើញបើគេថតកាមេរ៉ាឃើញគេដឹងគេរួមមុខឃើញអត់ហើយដល់សម័យនេះសម័យ Facebook ទៀតវាតណាអត់រួយទេពួកហ្នឹងសម័យ Facebook នេះតែចេញមកគេដាក់គ្រឹបជាប់ចេញមកដាក់គ្រឹបជាប់ហើយអត់មានគេជួយទេហើយគាត់គិតហ្នឹងគាត់គិតថាសម័យឥឡូវហ្នឹងដូចសម័យ79ណាយល់ច្រឡំហើយសម័យឥឡូវគឺសម័យសង្គម Facebook ពជាបរតខ្មែរតាមដានមានអត្តមគតិនឹងតាមដានសង្គមជាតិរបស់ខ្លួនឯងមើលទាំងអស់អញ្ចឹងហើយចង់និយាយថាលោកហ៊ុនសែនគួរតែគេហៅថាប្រែក្រោយទៅជាការប្រសើរឥឡូវខ្ញុំសួរបងឯងមួយចុះបើលោកហ៊ុនសែននៅបន្តកាន់អំណាចក្រាញរាជនៅក្នុងអំណាចទៀតទៅខាងមុខនោះបែបមើលទៅកូនគាត់នឹងបន្តកាន់កាប់តទៀតឬមួយមិនអីវាប្រទេសខ្មែរយើងវាមិនអាចឯវាមិនអាចដឹកនាំតឯអពុកឲ្យមកតកូនទៀតទេវាប្រទេសខ្មែរយើងយើងទៅរួយហ៎បងបាទប្រទេសខ្មែរយើងគេចែកមកលទ្ធិប្រជាធិបតេយ្យអញ្ចឹងប្រទេសវាបោះឆ្នោត
បាទបាទប្រទេសបោះឆ្នោតអញ្ចឹងវាមិនអាចមកមកកូននៃដឹកនាំបានទេអញ្ចឹងវាមិនអាចទៅរួចយ៉ាចំណុចហ្នឹងបង